បងប្អូនធ្លាប់តញ៉ាំច្រក់ជើងមន់ច្រក់ជើងមន់ចុះបងប្អូនបានញ៉ាំឡាបជើងមន់អត់ចាថ្ងៃនេះនាងខ្ញុំនៅមកហាញជូនបងប្អូនពីវិធីធ្វើឡាបជើងមន់ឲ្យមានរសជាតិឆ្ងាញ់ចំពោះឡាបជើងមន់នេះដែរគឺមានរសជាតិឆ្ងាញ់ម្យ៉ាងពីច្រក់ជើងមន់ណាបងប្អូនឫសាតែមានឆ្ងុយចេញពីអង្កលិញចានិយាយរួមទៅគឺឆ្ងាញ់ផ្លាយតែម្ដងបើបងប្អូនចង់ដឹងថានាងខ្ញុំធ្វើយ៉ាងណាខ្លះគុំឡេកតាមដានវីដេអូនេះទាំងអស់គ្នាជាដបងនឹង ជាចំពោះជើងមកនេះគឺឆ្អិនរួចហើយចានឹងខ្ញុំបានដកឆ្អឹងដកអីចេញរួចរាល់អស់ហើយ បបតបយើងហាន់ជើងមាត់របស់យើងរុចរលហើយឥឡូវយើងទុកមីឡៃសិនចំពោះនេះគឺជាគ្រឿងផ្សំសំខាន់សំខាន់ដែលយើងត្រូវតែមានបងប្អូនចាឥឡូវយើងចាប់ផ្ដើមលីធ្វើឡាបតែម្ដងចាជើងមាត់ដែលយើងហាន់ហើយហ្នឹងយើងទុកនៅក្នុងចានทองមួយបន្ទាប់មកគឺយើងយកខ្ទឹមក្ហមចាម្ទេសចំពោះម្ទេសគឺខ្ញុំដាក់ទាំងម្ទេសស្រស់ទាំងម្ទេសហុយចាហើយខ្ញុំដាក់រៀបច្រើនន័យថានឹងខ្ញុំចូលຈັດញ៉ាំហលចាបងប្អូនអត់ចូលຈັດហលទេបងប្អូនអាចបន្ថយតាមនឹងបានហើយបបតប មកទិដ្ឋគឺបងប្អូនបានស្កោសោបន្តិចចាបិចេកបន្តិចនិយាយរួមទៅគ្រឿងផ្សំនេះគឺបងប្អូនថែមថយទៅតាមឆាណលចិត្តចានឹងខ្ញុំក្រានតែប្រាប់ពីវិធីធ្វើទេចំពោះរសជាតិគឺបងប្អូនត្រូវតែដំរើតាមមាត់ខ្លួនឯងណា ចាំហើយបន្ទាប់មកគឺយើងដាក់ទឹកត្រីឲ្យនឹងកុចឆ្មាចាទឹកត្រីឲ្យនឹងកុចឆ្មានឹងគឺបងប្អូនដាក់លីលោកមើលតាមនឹងដែរទៅជប៉ុនញុំគឺញុំយករស់ជាតិដិតចាអញ្ចឹងកុចឆ្មាគឺញុំដាក់ច្រើនប្រហែលជាពីរផ្លែអីបងប្អូនចាពីរផ្លែធំធំហើយទឹកត្រីក៏ញុំដាក់ហៀងច្រើនដែរដើម្បីឲ្យរស់ជាតិមកយករស់ជាតិមុតចា ហើយបត đầu មកគឺនឹងខ្ញុំដាក់ស្លឹកក្រូចសើចាស្លឹកក្រូចសើនេះយើងហាន់ជាចំណាត់ស្ដាងស្ដាងហើយនឹងគល់សក្រីចាយើងហាន់ជាចំណាត់ស្ដាងស្ដាងដូចគ្នាយើងដាក់ស្លឹកក្រូចសើហ្នឹងគល់សក្រីបែបនេះគឺជួយឲ្យឡាបជាងមួនរបស់យើងនេះមានរស់ជាតិដិតតែឆ្ងុយឆ្ងាញ់បងប្អូនណាខ្វះអត់បានទេហើយក្រុមសំខាន់ជាងគេនោះគឺអង្កលិញហ្នឹងតែម្ដងចាអង្កលិញហ្នឹងគឺយើងយកអង្កតលិញឲ្យឆ្ងុយទៅយើងបកឲ្យម៉ត់មកបងប្អូនចាយើងដាក់មកល្មម ចរានប៉ៃធ្វើអីស្កាតបានអញ្ចឹងគឺយើងដាក់មកលមក្រាន់តែនាងខ្ញុំចាក់កកលិញចូលណាចាគឺឡារបស់យើងមានរស់ជាតិឆ្ងុយហ្មងណាចាក្លិនជះឆ្ងុយហ្មងហើយមិញខ្ញុំផ្លក់ទៅស្ទើមកជូចានាងខ្ញុំច្បាយកុចឆ្មាថែមប៉ុណ្ណឹងមកគឺมันមានអីតិចតេបងប្អូនចាយើងដាក់តាជីមកគឺរួយរត់ជាការស្រាច់ហើយចំពោះជីវិញបងប្អូនដាក់ជីអីក៏បានដែរចា នៅពេលដែលយើងដាក់ជីចូលហើយគឺយើងចបល់ឲ្យចូលជាតិគ្នាទីទៅគឺរុចរលហើយចាបងប្អូនអាចញ៉ាំបានហើយហើយមុខមហូបនេះបងប្អូនយកទៅក្លែមញ៉ាំញ៉ាំក្លែមលេងបងប្អូនគឺឆ្ងាញ់មែនទែនចាអូយខ្ញុំចូលចិត្តហើយជាពិសេសគឺបដៃរបស់ខ្ញុំក៏គាត់ចូលចិត្តខ្លាំងមែនទែនតែម្ដងឡាបនិយាយទៅឲ្យតែឡាបឡាបស្អាតអីក៏គាត់ចូលចិត្តដែរហើយត្រូវនឹងឡាបជើងមាត់នេះគឺដកស្អឹងដកអីចេញអស់ទៀតគឺគាត់ស្រួលញ៉ាំមែនទែនឆ្ងាញ់ជាប់ចិត្តម ចารย์ចង់នឹងខ្ញុំសូមអរគុណដល់បងប្អូនដែលបានតាមដានទស្សនាវីដេអូនេះសង្ឃឹមថាបងប្អូននឹងពេញចិត្តផងដែរចា៎អញ្ចឹងចាប់ជួបនឹងខ្ញុំនៅវីដេអូក្រោយៗអរគុណជម្រាបលា